ដោយអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងស្វាមីខ្ញុំមកទៀតហើយគឺថ្ងៃនេះគឺខ្ញុំចង់បង្ហាញអំពីរដូវស្លឹកឈើជ្រុះនៅទីនេះដែលស្លឹកឈើទាំងអស់គឺវាចាប់ដើមបដូរពណ៌ចម្រុះហើយស្រស់ស្អាតមែនទែនដូចក្នុងវីដេអូដែលអ្នកទាំងអស់គ្នាបានមើលឃើញនេះហើយនៅថ្ងៃនេះពួកខ្ញុំបានមកលេងនៅក្នុងព្រៃមួយដែលកំសាន្តតែមិនមែនមានតែពួកខ្ញុំទេគឺមានអ្នកផ្សេងផ្សេងទៀតគេជិះឡានកាត់នឹងគេឈប់ថតរូបគេដើរលេងអីចឹងណាពួកឯងវាជារដូវទឹកជ្រោះជ្រុះហើយស្លឹកឈើនេះគឺវាចាប់ផ្ដើមផ្លាស់ពណ៌ចម្រុះហើយស្អាតមែនទែនខ្ញុំចូលចិត្តដើរលេងនៅពេលរដូវស្លឹកឈើជ្រុះអឡងនេះក៏វាត្រជាក់ណាតែវាមិនធ្វើត្រជាក់ខ្លាំងដូចស្លឹកឈើនេះចាំឃើញមកធំហើយស្អាតមែនទែនដូចនៅលើស្លឹកឈើនៅម្ខាងនេះដូចអ្នកអស់គ្នាឃើញពណ៌ចម្រុះមកស្អាតហើយខ្ញុំក៏ចង់បង្ហាញអ្នកអស់គ្នាថាតាមស្លឹកឈើជ្រុះនៅទីនេះប្រោពណ៌ទៅវាយ៉ាងម៉េចហ្នឹងណានៅទីនេះគឺមានទូរីសច្រើនផងដែរដែលគេចូលមកមើលនៅពេលដែលមានរដូវស្លឹកឈើជ្រុះគេថតគេដើរលេងបង្ហាញអីចឹងណាហើយនៅទីនេះព្រៃគ្រប់កន្លែងគឺស្អាតស្អាតមែនទែនចឹងទៅអាចធ្វើឲ្យយើងដើរលេងកំសាន្តក្នុងកាយមើលទេសភាពហើយមើលសត្វបក្សាបក្សីព្រៃនៅទីនេះមានផងដែរហើយភាគច្រើនមានគេដើរកំសាន្តឬក៏ជិះកង់ហាត់ប្រាណអីចឹងណាព្រោះព្រៃគេស្អាតហើយអនាម័យហើយខ្ញុំក៏ពេលទំនេរបន្តិចបន្តួចដល់ថ្ងៃនេះអត់ទៅសាលារៀនទេក៏ដើរលេងជាមួយស្វាមីស្វាមីខ្ញុំក៏គាត់អត់ធ្វើការច្រើនណាស់នៅថ្ងៃនេះចឹងទៅក៏គាត់លោកខ្ញុំដើរលេងចឹងទៅពេលទំនេរពីការងារពីការរៀនសូត្រហើយឃើញទេសភាពនៅទីនេះស្អាតណាស់បងប្អូនមើលជុំវិញឡើងវារួមទៅស្រស់ស្រាយទៅស្ធាតបងសុទ្ធស្រស់ស្អាតមែនទែនហើយមានគេដើរលេងហាត់ប្រាណនៅនឹងតែគ្រាន់ថាខ្ញុំថតអត់ឲ្យជាប់ចឹងណាហើយនៅទីនេះមានសត្វកង្កែបកង្កែបព្រៃទាព្រៃសត្វមាន់ព្រៃឯច្រើនណាស់នៅទីនេះតែគ្រាន់ថាថតមើលអត់ឃើញវាទូចទូចពេកថតទៅវាឆ្ងាយពេកចឹងវាអត់សូវនៅចិត្តមនុស្សវាខ្លាចវាផ្អើលចឹងណាហើយនេះខ្ញុំក៏បានមកដល់ព្រៃផ្សេងទៀតតែមានដើមផ្លាផ្លាទូចទូចដែរចឹងណាហើយក៏ថតបង្ហាញទៅវាមើលទៅវាស្រស់ស្រស់ភ្នែកចឹងណាមកតើគួរចាប់ងំព្រៃឈើនៅជួយគឺវាស្អាតមែនទែនចឹងក៏បង្ហាញអ្នកអស់គ្នាពីការទេសភាពស្លឹកឈើជ្រុះនៅទីនេះពេលខ្លះតេតេជាថាដើរលេងថតវីដេអូចែកអំឡែងដល់អ្នកគ្នាមើលថានៅទីនេះគឺវាស្រស់ស្អាតយ៉ាងមែនហើយស្វាមីខ្ញុំក៏គាត់រើសបានសត្វល្មូនទូចមួយហើយគួរឆ្លងគាត់ចូលចិត្តចឹងហើយក៏កោតអង្ហែងខ្ញុំឆ្នាំមុនក៏ខ្ញុំរើសបានមួយដែរតែវាទូចស្អាតដូចគ្នាឥឡូវនេះក៏មកដល់កន្លែងគេជិះសេះចឹងណាសេះនេះក៏ជួលហើយជិះបានតែថ្លៃគួរសមដែរឥឡូវនេះជាវីដេអូផ្សេងទៀតដែលពួកខ្ញុំបានទៅរកផ្សិតនៅរដូវទឹកជ្រោះជ្រុះបើជា2-3ថ្ងៃមុនតែគ្រាន់ថាខ្ញុំកាត់ដាក់ចូលគ្នាតែម្ដងទៅព្រោះថតអត់សូវបានច្រើនព្រោះទៅលេងបានយូរដែរព្រោះវាខ្ចោលខ្លាំងថ្ងៃនោះចឹងទៅក៏ប្រញាប់ត្រឡប់មកផ្ទះវិញហើយឃើញហ្នឹងពួកខ្ញុំផងដើរទៅក្នុងព្រៃតែអត់មានទេបងប្អូនមានផ្សិតទេព្រោះផ្សិតជាពោះទៅដៅវាហើយណាមួយវាអត់មានភ្លៀងហ្នឹងផ្សិតនៅទីនេះបើសិនជាអត់មានភ្លៀងវាអត់ចេញមកទេវាអត់មានតែដល់ហើយចឹងទៅឥឡូវវាហូរហើយតែគ្រាន់ថាខ្ញុំដើរកំសាន្តទេតែគ្រាន់ថាឆ្លៀតក៏ចង់មើលផ្សិតអីខ្លះខ្លះចឹងបើមានក៏មានតែបើអត់ទៅក៏អត់ទៅយើងដើរលេងចឹងណាហើយទីនេះព្រៃនេះគឺចិត្តសមុទ្រតែម្ដងដើរទៅតែបន្តិចទៀតគឺឃើញសមុទ្រចាំមើលតិចទៀតខ្ញុំបង្ហាញថាតើនៅសមុទ្រនេះទីនេះគឺស្អាតប៉ុណ្ណាចឹងណាទៅមើលទាំងអស់គ្នាហើយឡើយនេះក៏ដើរទៅមុខបន្តិចក៏បានជួបស្វាមីខ្ញុំគាត់ចាំខ្ញុំដើម្បីដើរទៅមុខជាមួយគ្នាព្រោះអីក៏ប្រាប់ថាអត់មានស្វាអត់សត្វទេព្រោះអត់មានព្រៀងខ្ញុំក៏ដឹងដែរតែគ្រាន់ថាណាខ្ញុំទៅតែប្រាប់ពីលិត្រានេះគឺនៅមានខ្លះចឹងណាហើយយើងក៏បានមកដល់សមុទ្រឃើញនេះសមុទ្រនៅជាប់ព្រៃឈើនឹងតែម្ដងចឹងទៅក៏ថតបង្ហាញ
ថតរូបហ្វូនមូនស្វាមផាសកាតមករកខ្ញុំពួកខ្ញុំមកថតរូបនៅកន្លែងសមុទ្របន្តិចហើយស្វាមីក៏ប្រាប់ថាក៏បានឃើញសត្វប្រុកនៅខាងលើនោះខ្ញុំព្យាយាមថតតែថតអត់ជាប់ទេឆ្ងាយពេកខ្ពស់ពេកអញ្ចឹងណាឥឡូវនេះខ្ញុំបានថតជារូបចម្លាក់ចង់បង្ហាញអ្នកអរនេថាថាវាស្អាតប៉ុណ្ណាអញ្ចឹងណាអញ្ចឹងទៅក៏ថតចែកចែកបង្ហាញក៏អរគុណអ្នកអរនេបានមើលវីដេអូនេះរហូតដល់ចប់Thank you so much for watching. Have a nice day and see you again in another video. Hi. Thank you so much.